បាទសួស្តីប្រិមិត្តនៅក្នុង YouTube ឬក៏ Facebook បាទខ្ញុំចង់បង្ហាញអំពីទឹកដោះគោអង្គរមៀលខ្ញុំមិនដឹងថាមួយណា original ឬក៏មាន copy ទេបាទព្រោះទឹកដោះគោនេះមានលក្ខណៈខុសគ្នាបាទចំណែកខ្ញុំគិតថាមួយនេះស៊ីន original រកដាក់ថាផលិតនៅប្រទេសកម្ពុជាហើយមានអក្សរ logo នេះពណ៌បៃតងហើយនឹងពណ៌ទឹកបិចបាទតួអក្សរនេះពណ៌ទឹកបិចបាទលក្ខណៈគឺកន្លែងហ្នឹងហើយចំណែកកេសមួយនេះដែលខ្ញុំគិតថាជាcopy នោះណាមានលក្ខណៈខុសគ្នាអញ្ចឹងបាទអត់មានដាក់ថាផលិតនៅប្រទេសកម្ពុជាទេតែដាក់ទឹកដោះគោ UHT រសជាតិផ្អែមដូចគ្នាបាទបាទមើលសំបកឡើងទៅបាទកេះមួយចំហៀងហ្នឹងបាទហើយនៅខាងនេះគឺអក្សរឬក៏ត្រាឬក៏ logo ហ្នឹងគឺពណ៌បៃតងទាំងពីរបាទហើយអត់មានអក្សរខ្មែរនៅខាងក្រោមនេះទេបាទចំណែកខាងនេះគឺមានអក្សរខ្មែរតែដាក់នៅខាងក្រោមបាទអញ្ចឹងមានលក្ខណៈខុសគ្នាហេតុអីបានថាមួយនេះ copy ដោយសារកូនរបស់ខ្ញុំគាត់បាវនៅកេះដែលគ្មានដាក់អក្សរថាអត់មានអក្សរដាក់ថាផលិតនៅកម្ពុជាហ្នឹងនៅប្រទេសកម្ពុជាហ្នឹងគឺពេលគាត់បាវទៅតែងតែក្អករមាស់កឬចេះតែឧស្សាហ៍ក្អួតចង្អោអញ្ចឹងណាបាទបើក្អួតចង្អោជុំកាលអាចបណ្ដាលរាកទៀតហើយចំណែកទៅដោះគោដែលខ្ញុំតែងមានកេះនេះហើយដែលផលិតនៅកម្ពុជានេះគឺអត់ដែលមានបញ្ហាទេបាទទោះជាគាត់បាវគាត់ក្អកឬក៏យ៉ាងម៉េចក៏គាត់អត់ក្អួតចង្អោចេញមកដែរហើយក៏គាត់អត់រាកដែរបាទអត់រាកបានអញ្ចឹងចង់ណែនាំបង្ហាញអ្នកទាំងអស់គ្នាឲ្យឃើញពីលក្ខណៈនៃកេះឡាងទាំងពីរនឹងខុសគ្នាហើយវគ្គក្រោយខ្ញុំនឹងបង្ហាញពីកំប៉ុងទៅដោះគោទាំងពីរហ្នឹងថាខុសគ្នាយ៉ាងម៉េចទៀតបាទឥឡូវនេះបងប្អូនជួយមើលទៅខាងនេះគឺដែលខ្ញុំគិតថា original បាទហើយខាងនេះដែលខ្ញុំគិតថា copy បាទមើលបង្វិលខាងមួយខាងទៀតបាទបើមកខាងទៀតគឺខាង original គឺមានត្រានេះពណ៌បៃតងហើយនឹងទឹកបិចចំណែកខាងនេះ copy នេះគឺអត់មានត្រានឹងទេបាទបាទហើយដាក់ production of Cambodia ហើយខាងនេះអត់មានទេបាទបាទអញ្ចឹងលក្ខណៈសបកឡាំងគឺខុសគ្នាទាំងសងខាងណាបងប្អូនជួយចំណាំបាទជួយចំណាំទាំងអស់គ្នាទៅបាទអញ្ចឹងយើងរកផលិតផលដែលស៊ីនោះគឺថា production of Cambodia បាទអូខេឥឡូវក្បែងក្បែងគាត់កោបន្តិចហើយអញ្ចឹងខ្ញុំសូមបញ្ចប់ការវីដេអូនេះត្រឹមហ្នឹងបាទអរគុណច្រើន